ឯធម៌ទី3អនុបទានកិច្ចអនុបទានកម្មគឺយើងបានធ្វើចង្ហាន់បានធ្វើសាដកបានធ្វើគ្រឿងបច្ច័យ4មានអង្គមានជាប្រៃមានភេសជ្ជៈរបស់របរទាំងអស់ប្រគេនប្រសងឆាន់ជូនយាយតាបរិភោគឲ្យគេបរិភោគឲ្យជីវិតគេរស់ឲ្យប្រសងឆាន់ឲ្យជីវិតប្រសងរស់អាហ្នឹងហើយដើម្បីបានបនបានអានិសង្ឃធ្វើឲ្យជីវិតម្ចាស់បននឹងរស់ជាការចម្រើនប្រជញ្ញគាត់បដូរថែមជីវិតឲ្យគេរស់ទៅគាត់នឹងបានបន់អាយុវែងតទៅមុខអញ្ចឹងកូនចៅគេខ្លាចម៉ែឪគេមានជំងឺមានឧបសគ្គអាយុខ្លីបានគេធ្វើបន់នឹងដើម្បីឲ្យម៉ែឪគេនឹងរស់រៀនមានជីវិតបានវែងតទៅទៀតនឹងទឹកកិច្ចទូនីតិរបស់កូនចៅហៅថាចម្រើនប្រជញ្ញជូនម៉ែឪហើយនៅក្នុងបន់នេះទៀតមានខាងកតុយពាក្យដាក់ថាតេកេណានុពទានមេដាបីដាជីដូនជីតាម៉ាកងចិត្តចែសៅហេទាអ៊ីពេកៅកងសៅអឹមសឹមខ្មោចមុនខ្មៅក្រោយ100ជាន់1000ជួ1000តម្រួតតាទុតជីទួតតាលាលាយើងឯណោះដែលគាត់ស្លាប់បាត់បង់ជីវិតទៅណោះតែគាត់បានអីហូបបើគាត់មានវាសនាបានកើតជាមនុស្សទេវតាអានឹងគ្រាន់ហើយក្រែងលោកគាត់មិនទាន់បានមកកើតជាមនុស្សមិនទាន់បានមកកើតជាទេវតាតែគាត់នឹងកំសត់ប្រប៉ុណ្ណារងចាំចំណីអាហារពីកូនមិនដែលឃើញកូនផ្ញើអីទៅឲ្យគាត់មិនអត់ចឹងបានយើងមានពេលមានឱកាសយើងធ្វើបទនឹងឧទ្ទិសផ្ញើបញ្ជូនទៅដល់មេដាបិតាដែលស្លាប់ទៅនឹងផងហៅថាតេកេណានុបទានជាកិច្ចទូនាទីកូនចៅនៅរស់ធ្វើឲ្យមេដាបិតាដូនតាអ្នកស្លាប់នឹងហើយកិច្ចកូនចៅធ្វើតែអញ្ចឹងទៅគេហៅថាកូនខ្មែរកាន់ប្រពៃណីពុទ្ធសាសនាហើយប្រគុណម្ចាស់សូមជ្រាបសន្តរង្ខវៈពីរស់ហើយប្រពៃហើយមានខ្លឹមសារដ៏ជ្រាលជ្រៅហើយដែលអនុថែបានឆ្លើយបញ្ជាក់អំពីកតាបកិច្ចទូនាទីទៅតាមប្រពៃណីពុទ្ធសាសនាដែលយើងទាំងអស់គ្នាជាខ្មែរអ្នកកាន់នៅពុទ្ធសាសនាទោះបីទៅដល់ទីណាក៏នាំគ្នាអភិរក្សរក្សានៅវប្បធម៌ប្រពៃណីដ៏ប្រពៃថ្លៃថ្លានេះញាតិញោមពុទ្ធបរិស័ទស្រីប្រុសក៏បានជ្រាបឥឡូវនេះក៏បានយល់ចូលចិត្តជាមួយអត្តន័យនៃប្រធោដែលប្រគុណជាអម្ចាស់ព្រះអនុថែបានបញ្ជាក់អនុធេរៈមនីអនុថែដ៏ចម្រើនបើកូនចៅទាំងឡាយបានបំពេញនូវកតាបកិច្ចជាកូនកតញ្ញូដឹងគុណមេត្តាបិតាយ៉ាងប្រពៃដូច្នេះហើយតើកូនចៅទាំងឡាយនោះរមែងបានអានិសង្ឃផលបុណ្យដូចម្តេចដែរហនៈសូមបញ្ជាក់ជូនដើម្បីញ៉ាំងសទ្ធាឲ្យកើតមានសូមរតនានិមន្តណោះឥឡូវកូនចៃទីធ្វើអញ្ចឹងតើបានអានិសង្ឃយ៉ាងម៉េចញោមបានប្រយោជន៍យ៉ាងម៉េចដល់យើងមានកូនទៅសិតកូនល្អមានចៃក៏ចៃល្អមានកូនក៏កូនល្អប្រកបដោយកលងធម៌គេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងយុគេតម្លើងស័ក្តិទៅណាក៏គេស្រឡាញ់ក៏គេចូលចិត្តទេវតាតាមខែអាសារាល់ថ្ងៃប្អិនរៀបចេញដំណើរទៅណាថ្វាយអង្គមពីលើមកថ្វាយអង្គមរាល់ថ្ងៃនាតលីទេវបុត្រសួរថាព្រះអង្គថ្វាយអង្គមណាណាឋានណាដែលគេគិតគូម៉ែគិតគូឪចេះដឹងគុណម៉ែឪខោខ្លាចគោរពតកោរៀមច្បងថ្វាយអង្គមទៅនោះហើយប្អិនជាស្ដេចទេវតាថ្វាយអង្គមហើយរឿងអីទេវតាគ្រប់ទីកន្លែងហ្នឹងហ៊ានល្មើសនាំគ្នាគោរពថ្វាយអង្គមថែទាំតាមកូនមានធម៌កតញ្ញូទោះបីទៅកណ្ដាលសមុទ្រទៅក្នុងព្រៃព្រឹក្សាអត់មានខ្លាអត់មានដំរីអត់មានពស់កាចអត់មានអាស្ប៉ៃដឺឯណាមកបៀតបៀនណាដោយសារតែពីព្រោះថាទេវតានៅកន្លែងនោះថែរក្សាមនុស្សមានធម៌កតញ្ញូហ្នឹងណាបើមនុស្សមានធម៌កតញ្ញូហ្នឹងទៅកន្លែងណាទេវតានឹងមិនថែអាសាទេវតានឹងមានរឿងទៀតដូច្នេះទេវតាមានកាតព្វកិច្ចថែអាសាមនុស្សដែលមានធម៌កតញ្ញូហ្នឹងហើយញោមញាតិគ្រាន់តែម៉ែស្រឡាញ់កូនក្នុងផ្ទៃហ្នឹង
ហើយកូនក្នុងផ្ទៃនឹងជាពលករបស់គាត់គាត់មានព្រំវិហារក្រាលទៅដើរទៅខ្ញុំមានផ្ទៃពោះដើរទៅចំពោះវែកពោះអាសេរពឹសគ្នាបាក់អទេសលូនអត់រួចទេណាអតិពលនឹងយើងអត់ចាប់អារម្មណ៍ទេប៉ុន្តែចំពោះស្រីមានផ្ទៃពោះគឺអញ្ចឹងគេថាអតិពលចំហាយធោះព្រំវិហាររបស់ម្ដាយអញ្ចឹងឃុំក្រងកូនតាំងពីនៅក្នុងផ្ទៃរហូតដល់កូនប្រសូតមកហើយអមនុស្សក៏មិនបៀតបៀនបានដោយសារព្រំវិហាររបស់ម្ដាយដូច្នេះហើយចំហាយធោះដែលកូនត្រូវធ្វើតបវិញគឺធោះកតញ្ញូនឹងអញ្ចឹងកូននឹងទៅណាក៏គេស្រឡាញ់ក៏គេចូលចិត្តតាក់ទងការងារអីក៏បានសម្រេចហើយជាពិសេសពេលមានកូនមានចៅក៏សត្វកូនល្អសត្វចៅល្អសុភមង្គលក្នុងក្រុមគ្រួសារកើតឡើងដោយសារតែយើងនឹងឯងថែរក្សាចិញ្ចឹមទំនុកបម្រុងមេត្តាបីដាគេហៅថាជាមង្គលដ៏អត់ដំប៉ុន្តែបើយើងកវាត់ម៉ែឪចៅចាស់ទុំហើយមិនថែរក្សាមិនចិញ្ចឹមឲ្យគាត់យំឲ្យគាត់ទឹកភ្នែកចាំមើលដល់យើងមានកូនទឹកភ្នែកដោយសារកូនហើយរហូតដល់អ្នកខ្លះកូនវាវាយគេសម្លាប់គេយកលុយគេធ្វើបាបអីទៀតផងយើងមើលកណ្ដេះអាហ្នឹងកម្មជាចាស់របស់យើងហើយបើយើងបានធ្វើឲ្យម៉ែឪរងទុក្ខក្នុងតារាគេថាណកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបៃតាដែលចាស់ជ្រាហេតុនោះទៅជានាំឲ្យវិនាសតែមិនដឹងគុណម៉ែមិនដឹងគុណឪវិនាសអីខ្លះទីមួយវិនាសមិត្តភ័ក្តិអស់មិត្តល្អគេលែងរាប់អានវិនាសបរិស័ទវិនាសទ្រព្យសម្បត្តិវិនាសការងារវិនាសកូនវិនាសចៃវិនាសទ្រព្យទីបំផុតតែតោលខ្លួនឯងមកពីយើងលះបង់ប្រភពគ្រឹះហេតុនាំឲ្យបានសុខណែមេត្តាបៃតានេះជាព្រះជាមេធំដែលនាំឲ្យសុខជាក្បាលម៉ាស៊ីននាំសក់មកឲ្យយើងបើយើងលះបង់ប្រភពនឹងហើយចប់បាត់ហើយយើងបានទុកដាក់ខ្លួនទីបំផុតទៅជាមនុស្សតែដល់ដូច្នេះកូនចៅធ្វើបន់ជូនមេត្តាបៃតានៃទី1ខ្លួនយើងក៏បានរួចចាក់ទុកទោសអំពីកម្មពៀជាពៈគាត់នៃទី2យើងនឹងឯងក៏បានសន្សំបន់សម្រាប់ខ្លួនយើងទៅណាក៏បានសុខក៏បានសบายគេស្រឡាញ់គេចូលចិត្តនៃទី3ដល់តែយើងមានកូនមានចៅមានមិត្តមានភ័ក្រសុទ្ធតែមនុស្សល្អអ្នកមករាប់អានជាមួយយើងចំតែមនុស្សល្អហើយពេលយើងអស់អាយុពេលនេះទៅកើតក្នុងឋានសួគ៌ពេលយើងចុះពីឋានសួគ៌មកមកកើតជាមនុស្សមានរូបឆោមលោមពណ៌គ្រប់លក្ខណៈល្អរកទទួលទានមានបានមានសតិមានបញ្ញាទេវតាថែអាសាបានសុខចម្រើនគ្រប់កលែងទាំងនឹងហើយជាអានិសង្សនៃអ្នកមានធម៌កតញ្ញូនិងប្រគុណម្ចាស់រាប់មិនអស់ដោយសង្ខេបប៉ុណ្ណេះសូមជ្រាបសាធុសាធុជ្រាបហើយចម្លើយនេះត្បិតតែខ្លីប៉ុន្តែខ្លឹមល្អគឺអត្តន័យដូចជ្រែកជ្រៅគ្រប់គ្រាន់គ្របដណ្ដប់ទៅលើអានិសង្សនៃកូនដែលជាអ្នកដឹងគុណមេត្តាបិតាចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងលើកឡើងហើយថាបុគ្គលឯណាដែលជាអ្នកមាននូវកតញ្ញូដឹងគុណមេត្តាបិតាតបស្នងសងគុណចំពោះគុណឧបការៈទាំងឡាយនោះបុគ្គលនោះឯងជាអ្នកមាននូវបារមីធម៌ក្នុងលោកបុគ្គលនោះជាអ្នកស្រោចទឹកដាក់ជីនៅឫសគល់នៃបុណ្យកោតាទាំងឡាយឲ្យកើតកើនចម្រើនបានអត្តភាពជាមនុស្សនិងទេវតារហូតដល់ទីរំលត់នៃទុក្ខជាដើមដោយអំណាចអានិសង្សនៃការបំនុកបំរុងចិញ្ចឹមមេត្តាបិតានិងប្របីណាស់ចឹងប្រគុណជាអម្ចាស់បានបកស្រាយរាយសេចក្តីហើយតាក់ទងអានិសង្សនោះក៏ប៉ុន្តែខ្ញុំកូនណានៅមានចម្ងល់ឆ្ងល់ដែលមានចាស់ទុំបុរាណលោកពោលថាធ្វើបន់ជួយតើបន់ជួយដល់មនុស្សសលោកជួយតាមរបៀបណាដែរសូមប្រគុណជាអម្ចាស់បញ្ជាក់ជូនអំពីបន់ដែលជួយមនុស្សនឹងជួយតាមវិធីណាប្រគុណជាអម្ចាស់សូមនិមន្តប្រាប់សំណួរមិញត្រូវម្ចាស់បនសំណួរនេះត្រូវបរិស័ទទាំងអស់គ្នាខ្ញុំធ្វើបនជួយយ៉ាងម៉េចខ្ញុំមើលពីធ្វើកិច្ចរែងយកស្រូវត
គេរែងយករបស់ណាធំដូចស្រូវអញ្ចឹងអាណាដែលវាតូចវាធ្លាក់តាមកលាកជ្រែងអស់ហើយអារបស់ណាធំវានៅថែរក្សាទុកញោមញាតជុំគ្នារស់នៅបានប៉ុណ្ណឹងញោមសាក់រំលឹកអំពី30ឆ្នាំជាងមុនបន្តិចទៅមើលមនុស្សដែលសកលញោមដែលលបាលញោមតំណាននឹងញោមតែគេស្លាប់ចោលញោមអស់ប្រមាណអ្នកហើយមិនក៏អយុត្តិធម៌ម្ល៉េះមិនក៏ស្លាប់អស់ច្រើនហិចមិនក៏យើងមិនស្លាប់តំណឹងហើយវាជាអាចវាជាអាចកំបាំងមួយដែលយើងបកស្រាយតាមផ្លូវធម៌ណាញោមអាចកំបាំងដោយគេដាក់កជ្រែងអញ្ចឹងពេលស្រុកមានកលយុគមានភ័យមានអាសន្នតើមនុស្សណាដែលត្រូវរស់នេះមនុស្សមកប៉ះត្រូវរស់ឲ្យរស់នៅកន្លែងណាបើកន្លែងនេះមានរឿងបើកន្លែងនោះគេធ្វើបាបដូច្នេះមនុស្សនឹងត្រូវកម្មផលបន់អានិសង្ឃនឹងទេវតាជួយគៀជួយពមៀលជួយយកចិញ្ចជួយថែអាសាជួយយឹតជួយយងយកចិញ្ចពីកន្លែងទុកណាញោមមនុស្សដែលខ្វះបន់ក្នុងកំឡុងពេលនោះមនុស្សខ្លះចាប់ផ្ដើមស្លាប់សំបីគេមិនធ្វើអីសោះក៏ស្លាប់អ្នកខ្លះកើតជំងឺស្លាប់អ្នកខ្លះរងគ្រោះថ្នាក់អញ្ចឹងចុះហើយចុះយើងមិនក៏នៅតែរស់មិនក៏មិនព្រមស្លាប់គេអ្នកខ្លះហូបទឹកធ្លុកកបីអ្នកខ្លះរហូតដល់ហូបទឹកនោមខ្លួនឯងក៏មានអ្នកខ្លះអត់បាយអ្នកខ្លះហូបអាទឹកធ្លុកជាមួយខ្មោចក៏មានហើយចេះតែនៅរស់ទល់ថ្ងៃណឹងនេះដោយសារអីហើយបើយើងគិតផ្លូវខាងក្រៅសកម្មភាពយើងវាកំសត់វាកម្រណាស់ក៏ប៉ុន្តែបើយើងគិតផ្លូវខាងក្នុងបនតាមជួយណាញោមមនុស្សមានបនអាយុនៅវែងគេមិនបានឲ្យស្លាប់ហើយបើនៅស្រុកនឹងស្លាប់បានគេចេះតែបិជាចេញមកហ្នឹងបានជាមានញោមខ្លះមកនៅដល់អូស្ត្រាលីញោមខ្លះទៅនៅដល់ប្រាំងញោមខ្លះទៅនៅដល់អាមេរិកញោមខ្លះទៅនៅកាណាដាមិនចេះតែទៅស្រួលទេសម្បីតែសម័យឥឡូវតែខ្វះបនហ្នឹងក៏មកដល់ផងដែរណាញោមអញ្ចឹងហើយញោមញិតនៅរស់ទល់ថ្ងៃណឹកហ្នឹងពិតជាមានព្រេងមានបនសំណាងធំណាស់អ្នកដែលខ្វះបុណ្យគេស្លាប់ចោលយើងទៅហើយយើងមិនមែនផ្ដន់ទាគេទេប៉ុន្តែយើងវិភាគទៅតាមច្បាប់កម្មគឺអញ្ចឹងមនុស្សណាដែលត្រូវស្លាប់សំបីសពថ្ងៃបាយមានហូបផ្ទះមាននៅក៏មិនរស់ដែរឯយើងចេះទៅរស់រៀនមានជីវិតប៉ុណ្ណឹងហើយដោយសារបុណ្យយើងបានមកជួបគ្នាស្គាល់គ្នារស់នៅលើដែនដីដ៏សប្បាយរីករាយដោយសារអីពីមុនមកយើងធ្លាប់ធ្វើបុណ្យជួបគ្នាដែរធ្វើបុណ្យជាមួយគ្នាដែរឃើញគេធ្វើបុណ្យយើងមកធ្វើជាមួយអញ្ចឹងបានជាយើងមាននិស្ស័យវាសនាកើតមកជាមនុស្សទាំងអស់គ្នាចឹងជួបគ្នាចឹងហើយបើសិនជាប៉ុណ្ណឹងយើងខំធ្វើដើមទុនពូនទៀតដោយអ្នកធ្វើស្រែអ្នកធ្វើស្រូវចឹងណាញោមគេបានពូនទៀតដាំទុកទៀតឆ្នាំក្រោយគេនឹងបានផលផ្លែផ្កាតទៅមុខទៀតយើងរស់រៀនមានជីវិតបានសុខប៉ុណ្ណឹងហើយបើយើងហូបបង្ហើយពូជនឹងអត់ដាំសុខតទៅមុខទៀតទេយើងកើតជាមនុស្សតែប៉ុណ្ណឹងចប់ហើយអស់បុណ្យយើងអស់ចំហាយហើយត្រឡប់ទៅនរកប្រែទៅដេរឆានវិញទៅទុកឲ្យគេឡើងមកម្ដងអញ្ចឹងយើងមិនចង់អញ្ចឹងបានយើងខំធ្វើបុណ្យបន្តទៀតហើយបើសិនជាអ្នកពីមុនមកមិនបានធ្វើបុណ្យជាមួយយើងទេម្លេះយើងមកកើតជាមនុស្សម្លេះអ្នកខ្លះជើង4កន្ទុយ1អ្នកខ្លះនៅក្នុងរក់ក្នុងប្រែតមិនទាន់ឡើងមកផងហើយយើងឡើងមកទាន់គ្នាមកប៉ុណ្ណឹងហ្នឹងពីមុនមកយើងធ្វើបុណ្យហើយកម្មាសតេវិកច្ចតិយៈទីទាំងហើយណបណៃតតាយៈកម្មល្អនិងកម្មអាក្រក់វាចាត់ចែងវាបែងចែកសត្វខ្ញុំពពុទ្ធលោកសំដែងដោះស្រាយនឹងអនំថាកម្មបែងចែកសត្វហ្នឹងណាទីព្រោះថាអ្នកដែលត្រូវវិនាសអ្នកដែលត្រូវចម្រើនអ្នកដែលត្រូវស្លាប់អ្នកដែលត្រូវអាយុវែងអ្នកដែលត្រូវខ្លាយជាអ្នកមានជាអ្នកក្រខ្លាយជាអ្នកពិការពលាគឺកម្មអ្នកចាត់ចែងមកទាំងអស់យើងនឹងគ្រាន់តែជាតួដើរតួសំដែងដូចល្ខោននេះប៉ុន្តែខ្សែរឿងជាសរសេរទុកមកគឺអំពើបុណ្យអំពើបាបរបស់យើងសរសេរទុកពីដើមមកហើយយើងគ្រាន់តែសំដែងទេអញ្ចឹងបានគេថាថ្ងៃមួយហ្នឹងអ្នកចិត្តកហបតីញោមមកកាន់សំណាក់ព្រះអង្គអស់មួយខែ
រួចដាក់អាទេស500មកពីប្រទេសផ្សេងពីព្រោះនៅប្រទេសឥណ្ឌាពីដើមជាប្រទេសមួយដាច់ទៅឡែកនគរដោយខ្លួនចិត្តកហបតីដាក់អាទេស500ដឹកអីវ៉ាន់មកថ្វាយព្រះហើយក៏មកសំណាក់នៅកន្លែងព្រះនឹងមួយខែហើយឆ្ងាយដល់តែត្រឡប់ទៅវិញអ្នកស្រុកគេចូលចិត្តគាត់អាអីវ៉ាន់មក500អាទេស ថ្វាយព្រះអស់ហើយស្រាប់តែត្រឡប់ទៅវិញអ្នកស្រុកខ្លះដាក់ខ្នោខ្លះដាក់ជែកខ្លះដាក់នេះដាក់នោះគិតទៅ500អាទេស ពេញវិញដដែលដល់តែបោអាទេស ចេញទៅព្រះអានន្ទឆ្ងល់រួចអង្កលមកពេញទៅវិញពេញអាដែលទៅថ្វាយអង្គមព្រះសួរព្រះអង្គចិត្តកហបតីមកកាន់សំណាក់ព្រះអង្គអស់មួយខែត្រឹមហើយទៅវិញអីបានថ្វាយព្រះអង្គអស់ហើយឥឡូវគេបូជាគាត់ពេញអាទេស្ទាំង500វិញហើយឆ្ងល់បន្តិចព្រះអង្គបើគាត់មកកាន់សំណាក់ព្រះអង្គគេបូជាអញ្ចឹងចុះបើគាត់ទៅប្រទេសដទៃស្រុកដទៃវិញយ៉ាងម៉េចដែរព្រះអង្គគេបូជាអញ្ចឹងដែរអត់ទេបានព្រះអង្គថាសទ្ធោសីលានសម្បន្នោយសោភុគៈសមាបិតោយ៉ាងប្រទេសំខិតតិតតខតទេវពុជីតោថាមនីលានន្តមនុស្សអ្នកដែលមានសទ្ធានិងមានសិលគឺមានពូជបុណ្យនៅក្នុងខ្លួនមិនថាតែមកកាន់សំណាក់តថាគតនេះទេទៅប្រទេសណាក៏ដោយទៅនៅស្រុកណាក៏ដោយចេះតែរស់ចេះតែមានចេះតែបានគេស្រឡាញ់គេចូលចិត្តគេបូជាគ្រប់តែកន្លែងហ្នឹងដោយសារគេមានផលពូជផលបុណ្យសទ្ធាគេនៅក្នុងខ្លួនមានសិលមានសទ្ធាគឺមានបុណ្យគេនៅក្នុងខ្លួនគេគប់រົບប្រទេសណាស្រុកណាក៏គេមិនក្រដែរនៅតែគេរស់គេរៀនគេស្រឡាញ់ចូលចិត្តគ្រប់តែកន្លែងអញ្ចឹងអានន្តកុំឆ្ងល់នឹងឯអានិសង្ឃអ្នកមានសទ្ធាអានិសង្ឃអ្នកមានសិលមានបុណ្យនឹងខ្ញុំមិនឃើញទេទៅណាក៏គេសក់គេចម្រើនអញ្ចឹងឧបមាមកវិញដូចយើងអញ្ចឹងបើញោមនៅស្រុកខ្មែរក៏ញោមមិនតន់ស្លាប់ទៅណានៅតែរស់រៀនមានជីវិតគេស្រឡាញ់គេចូលចិត្តរកទទួលទានមានបានដល់តែញោមមកប្រទេសហ្នឹងក៏រកមានមុខលម្អនៅនឹងរស់រៀនមានជីវិតសក់ស្រួលនឹងគេហើយនេះបើសិនជាញោមមិននៅប្រទេសហ្នឹងទេញោមចេញទៅនៅប្រទេសផ្សេងក៏នៅតែមានអ្នកផ្សេងឯណោះគេស្រឡាញ់រាប់អានយើងទៅតែរស់ឯណោះទៀតនឹងហើយអានិសង្ឃអ្នកមានបុណ្យធ្វើពីមុនមកហើយបើសិនជាអ្នកអត់បន់កម្មវាត្រូវចាក់ចែងឲ្យស្លាប់វាស្លាប់ទៅទាំងវងអញ្ចឹងដូចរឿងតបពីឌូដភៈនោះប្រគុណម្ចាស់តបនៅដេកយាមផ្លូវញោមឲ្យពីដើមមានតប2ក្រមហើយអាតបមួយក្រមនោះគ្នាមានកម្មពៀនឹងត្រូវអាយុខ្លីតបមួយក្រមទៀតត្រូវមានកម្មពៀអាយុវែងអង្កាលអ្នកដែលមានកម្មពៀអាយុវែងនឹងវាត្រូវដេកយាមនៅក្នុងបាតបឹងបាតនៅបាតស្ទឹងព្រោះស្ទឹងនឹងទឹកវាញៀចទៅអស់ទៅវារីងប៉ុន្តែយប់ហ្នឹងទឹកចំនួនចៃដុនដូចយើងហៅចំនួនសូណាមីអញ្ចឹងណាហើយអាពួកអ្នកត្រូវអាយុវែងហ្នឹងវាមានតួនាទីមកត្រូវដេកនៅអាមាត់ទន្លេហ្នឹងទៅតាមមាត់ទន្លេហ្នឹងដល់ពេលយប់កដាលអាត្រៀតអាពួកមកខាងទៀតនោះគេមកតវ៉ាគេសុំមកដេកនៅហ្នឹងម្ដងទុកឲ្យពួកហ្នឹងឡើងទៅលើតាមពិតឈាមស្រែកស្បែកហើយពួកហ្នឹងពួកអ្នកនៅក្រមហ្នឹងមកកងពលហ្នឹងឡើងទៅដេកកន្លែងទួលខ្ពស់ទៅឲ្យអ្នកខ្ពស់ហ្នឹងចុះមកដេកទៅហ្នឹងដល់តែយប់ឡើងទឹកចំនួនដូចសូណាមីហ្នឹងមកលិចស្លាប់ទាំងអស់គ្នាហ្នឹងទៅអាហ្នឹងមកពីហេតុអីពីណាអ្នកចាត់ចែងខ្លួនឯងនៅដេកកន្លែងស្រួលហើយដើរមករកកន្លែងស្លាប់ដោយខ្លួនឯងគឺកម្មវាចាត់ចែងរីឯអ្នកដែលមិនទាន់ត្រូវស្លាប់ហ្នឹងបានកម្មហ្នឹងគេឲ្យមនុស្សហ្នឹងឯងត្រូវនៅរស់តទៀតហ៎ញោមមើលឃើញដែរអញ្ចឹងអ្នកបនថែអាសាមនុស្សអញ្ចឹងញោមមើលគាត់ធ្វើការនៅប្រទេសអាមេរិកហើយប្រហែលឆ្នាំមុនញោមឮតំណឹងថាមានយន្តហោះបុកមន្ទីរប៉ងដកូនមន្ទីរបញ្ចកោតណាសេតវិមានណាមានខ្មែរយើងម្នាក់ធ្វើការនៅក្នុងហើយគាត់តែងតែទំនុកបម្រុងបនអញ្ចឹងទោះបីអ្នកនៅជុំវិញគាត់គេមិនជឿវាជារឿងវប្បធម៌របស់គេគាត់គិតអញ្ចឹងគេមិនជឿជារឿងរបស់គេគេវប្បធម៌គេផ្សេងអ្នកខ្មែរដូចគ្នាគេបង្អាប់គេបង្អោនគាត់ដល់មិនគាត់មិនខ្វល់គាត់គិតតែធ្វើបន់គាត់រលុយបានមកស្រុកខ្មែរផ្ញើជូនចាស់ទុំអ្នកកំសត់អ្នកកំព្រាកសាងវត្តវាសាលារៀនស្ពានថ្នល់
ហើយគាត់ត្រឡប់ទៅវិញជួនកាលគាត់ជាតែផ្ញើមកជួយចាស់ទុំផ្ញើមកជូនទៀនផ្ញើមកធ្វើបុណ្យដល់ពេលថ្ងៃអាគេបុកយន្តហោះហ្នឹងមុនថ្ងៃហ្នឹងមិនដឹងគាត់អាម៉េចញោមគាត់អត់សុខនៅអត់កើតគាត់ចង់មកស្រុកខ្មែរគាត់ចង់មកមែនតែនស្រាប់តែសុំច្បាប់គេទិញសវត្តមកស្រុកខ្មែរបានមកដល់ជួបអាត្មាជួបអីហ្នឹងមិនទាន់នឹងបានប្រមាណផងញោមហិចត្រឡប់ទៅវិញឯនោះគេបុកខ្ទេចបាត់បុកចុះមកកន្លែងគាត់ធ្វើការនោះបើសិនជាគាត់នៅស្លាប់បាត់ប៉ុន្តែហាក់ដូចជាដឹងពីជីវិតគាត់គេប្រជិះមកសិនញោមមើលតំណឹងអាកនេះបនខែអាសាជីវិតមនុស្សអញ្ចឹងបានជាយើងចេះទៅរស់រៀនមានជីវិតមកនឹងអញ្ចឹងជនជាតិចិនម្នាក់គាត់រស់ស៊ីចិញ្ចឹមម៉ែចិញ្ចឹមឪទំនុកបំរុងម៉ែឪណាស់ដល់ពេលថ្ងៃមួយហ្នឹងគាត់អង្គុយត្រេះអាក្របឃ្លីលេងក្រុមអាគៀខ្ពស់ប្រមាណជាន់ហ្នឹងគាត់អង្គុយត្រេះលេងស្រាប់តែក្របឃ្លីនឹងវាធ្លាក់ពីដៃគាត់រមៀលរត់ទៅមករត់ចេញមកក្រៅគាត់ខំដេញចាប់តាមក្របឃ្លីនឹងមិនព្រមឈប់សោះរត់ដេញដល់ផុតផុតអាគៀហ្នឹងទៅអាគៀបាក់មកស្រឹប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 ទាំងអស់ហាក់ដូចក្របឃ្លីនឹងនាំគាត់ឲ្យរស់អញ្ចឹងខ្ញុំមើលឃើញដែរហើយយើងអត់ដឹងថាម៉េចក៏គាត់នៅរស់រៀនមានជីវិតដោយក្របឃ្លីនាំតាមពិតមកពីគាត់ខំធ្វើបន់ធ្វើទៀនទេវតាមើលឃើញម្ល៉េះហើយគេថាមនុស្សនឹងមិនតាន់ឲ្យស្លាប់គេត្រូវថែអាសាទុកអញ្ចឹងបានអាយុវែងបន់នឹងវាថែរក្សាជីវិតមនុស្សថែរក្សាយើងនឹងអញ្ចឹងញោមញាតិពុទ្ធបរិស័ទទាំងឡាយហើយមានជំនាន់យើងធ្វើទាហានណាមានមនុស្សដែលត្រូវអាយុវែងអាយុខ្លីនឹងមានដែរអ្នកមួយក្រុមហ្នឹងគាត់មានកម្មពីមុនមកគាត់ត្រូវអាយុខ្លីហើយសមនឹងមិនបានធ្វើបន់ធ្វើទៀនហើយអ្នកមួយក្រុមទៀតហ្នឹងគាត់ត្រូវមានអាយុវែងដើរជាមួយគ្នាហើយស្រាប់តែសមតែកេះអុចប្រៃញោមសមតែកេះអុចប្រៃទៅយកតែកេះហ្នឹងមកអុចស្រាប់តែចាប់តែកេះហ្នឹងមកអុចធ្លាក់ទៅដល់ក្នុងស្មៅហ្នឹងធ្លាក់កដុកហើយរមមិនខ្ចីឃើញរត់ឃើញសោះហើយអ្នកដែលគ្នាមិនត្រូវស្លាប់ហ្នឹងគ្នាប្របាក់ចាំគ្នាសុំទៅមុន3 4អ្នកហ្នឹងទៅមុនទៅអ្នកដែលទៅមុនទៅជន់មានស្លាប់3 4អ្នកហ្នឹងបាននេះរត់តែកេះឃើញវិញហើយនៅតែនឹងសុំមិញរត់ឃើញដល់ឯនោះគេស្លាប់ហើយបានរត់ឃើញវិញអាហ្នឹងមកពីគេបេះមនុស្សគេដឹងថាមនុស្សនេះគ្នាមានកម្មពៀត្រូវស្លាប់មនុស្សនេះមិនទាន់ស្លាប់គេខាត់ទុកចឹងយើងអត់ដឹងឯតាមពិតជីវិតយើងរស់រៀនមានរាល់ថ្ងៃដោយសារបុណ្យថែរសាហើយបើសិនជាមានបាបមានកម្មពៀហើយនោះញោមមកដូចយាយម្នាក់នៅភ្នំពេញតាមមុនអញ្ចឹងគេនិយាយថាយាយហ្នឹងគាត់ត្រូវគ្រោះថ្នាក់ចរាចរណ៍មកលហើយថ្ងៃហ្នឹងគាត់អត់ហ៊ានចេញក្រៅទេគាត់នៅដេកក្នុងផ្ទះអត់ហ៊ានចេញស្រាប់តែឡានដាច់ជាកោតញោមមកបុកទម្លាយជាងមកកិនគាត់ក្នុងផ្ទះនឹងស្លាប់ទៅបានថាណែជីវិតវាត្រូវស្លាប់កិច្ចមិនផុតអញ្ចឹងហើយជីវិតដែលត្រូវស្លាប់ដោយសារកម្មពៀបានជាយើងនឹងធ្វើបុណ្យនឹងយើងសូត្រយ៉ាងកញ្ញអិមនីយាទេវតាសពបែបយ៉ាងយើងឧទ្ទិសបុណ្យកុសលទៅឲ្យសត្វទាំងអស់ដែលចងពៀជាមួយយើងកុំឲ្យមានពៀសូមឲ្យគេយកបុណ្យចុះសូមឲ្យយើងរស់រៀនមានជីវិតសុខសាន្តសប្បាយទាំងអស់គ្នាអញ្ចឹងញោមបានយល់ធម៌ឲ្យអ្នកថែរក្សាយើងបុណ្យឲ្យអំពើល្អឲ្យដែលថែរក្សាយើងឲ្យរស់រៀនមានជីវិតបានដល់ថ្ងៃហ្នឹងបើកុំមានបុណ្យថែរក្សាកុំបានញោមញាតិរស់ដល់ថ្ងៃហ្នឹងដែរហើយកុំបានជួបមុខគ្នាដែរអញ្ចឹងណាញោមណាស្ដាប់យល់បានទេញោមមើលបានហើយសូមនិមន្តជ្រាបសាធុសាធុសាធុចម្លើយដល់ពិរោះកបក្បាយបញ្ជាអត្តន័យនៃបុណ្យដែលជួយដល់មនុស្សសត្វទាំងឡាយក្នុងលោកនេះឲ្យបានសុខចម្រើនឲ្យបានអាយុវែងសុខកដុំរមនាអាស្រ័យដោយបុណ្យនឹងឯងជាកម្លាំងនៃការត្រួតត្រងទៅជាការពិតបានព្រះអង្គសម្ដែងថ្លែងទុកមកថាអ្វីអ្វីដែលកើតឡើងក្នុងលោកនេះមិនមែនជារឿងចៃដន្យទេការបានមកពីប្រទេសខ្មែររហូតមកដល់ប្រទេសអូស្ត្រាលីក្តីបោះញាតញោមពុទ្ធបរិស័ទនេះក៏មិនមែនជារឿងចៃដន្យដែរ
វាកើតដោយហេតុពីរគឺពុពេកតបញ្ញតាបន្ទីអតីតៈមួយប្រយោគបច្ចុប្បន្នគឺសភាពនៃការតំណាក់តាក់តងប្រស្រ័យគ្នារវាងពលរដ្ឋខ្មែរនិងពលរដ្ឋអូស្ត្រាលីឬក៏អង្គការសហប្រជាជាតិឬក៏កម្លាំងផ្សេងផ្សេងបានជួយជាដើមគឺហេតុពីរនឹងបានជាញាតិញោមពុទ្ធបរិស័ទអាចរស់រានមានជីវិតរហូតបានសុខដុមរមនាទាំងនៅទីនេះក្តីនៅសហរដ្ឋអាមេរិកក្តីនិងព្រះអង្គសម្ដែងពីបន្ទីអតីតៈរួមសំជាមួយនឹងសកម្មភាពបច្ចុប្បន្នរបស់យើងជាការពិតដូចមាននៅក្នុងសម័យពុទ្ធកាលព្រះអង្គសម្ដែងពីរាមបាសករាមបាសកនឹងទៅរកជំនួយនៅឯនគរតន្តកិលនគរកើតនៅកាលកោឡាហលក្តៅក្រហាយអលាយអស់មនគរប៉ុន្តែមុននៅអលាយនឹងត្រូវពពួកទេវតាទាំងឡាយនាំឧបាសករាមបាសកនឹងបញ្ជិះចេញមកផុតពីនគរនឹងបាននគរនឹងអលាយពេលនោះឯងភិក្ខុទាំងឡាយមានចម្ងល់សួរព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងធម្មនាភិក្ខុទាំងឡាយអ្នកទាំងឡាយកុំឆ្ងល់អីនឹងហើយអានិសង្ឃនៃកូនកត្តញ្ញូដែលដឹងគុណមេត្តាបិតាទៅទីណារមែងបាននៅសេចក្តីសុខសេចក្តីចម្រើនទឹកដោះម្ដាយថ្លៃណាញាតិយមណាខ្មែរយើងច្រើនតែនិយមប្រើពាក្យនេះចឹងរមែងបាននៅសេចក្តីសុខសេចក្តីចម្រើនសុខដុមរមនាអាស្រ័យទៅដោយដែលយើងបានបំពេញបុណ្យជាបន្តបន្ទាប់ចឹងញាតិញោមបានយល់បានជ្រាបនៅក្នុងសេចក្តីនេះហើយចឹងពធរទេសនាក៏ល្មមដល់ពេលវេលានឹងបញ្ចប់តែមុនបញ្ចប់ពធរទេសនាខ្ញុំបកោណាអាត្មាភាពក៏សូមប្រម៉ែប្រមូលនៅបញ្ញកោតាទាំងឡាយដែលកើតអំពីធម្មទានអមិសទានតកណានុពទានសពបែបយ៉ាងដែលញោមញាតិពុទ្ធបរិស័ទបានបំពេញនេះសូមបណ្ឌកោតានេះឧទ្ទិសដល់បុព្វការីជនមេត្តាបិតាមាកងរបស់ញោមញាតិដែលកើតដែលលះលោកនេះទៅកាន់លោកកមុកនោះក៏សូមបានរួចចាអំពីសេចក្តីទុកទាំងឡាយទាំងពងដោយចំណែកបណ្ឌម្យ៉ាងទៀតបណ្ឌដែលយើងបានបំពេញក្នុងឱកាសវេលាថ្លៃថ្លានេះសូមបានជាកម្លាំងដល់ប្រពៃមហិមាអោបស្តបត្រត្រង់ជីវិតប្រចាំថ្ងៃរបស់ញោមញាតសូមឲ្យបានសុខដុមរមនារកហូបទទួលទានមានបានរកប្រកបកបអ្វីឲ្យបានសំតាមបំណងប្រាថ្នាកុំបីខ្លាចជាបការៈដតីនឹងទទួលពុទ្ធពរទាំងឡាយ4សម្បត្តិទាំងឡាយ3កុំបីខ្លាចជាបការៈដតីឡាយអយ៉ាងធម្មទេសនានិទ្ធិតាបធរទេសនាដែលខ្ញុំបកោណាអាត្មាបានសម្ដែងថ្លែងមកអស់កាលវេលាប៉ុណ្ណេះក៏សន្មតទៅចប់តាមពេលវេលាប៉ុណ្ណេះឯងអេវ៉ាំងOh.
យទៀនថយច្បងច្បាំងតាមប៉ុណ្ណាយើងរស់រៀនមានជីវិតបានសុខប៉ុណ្ណឹងហើយបើយើងហូបបង្ហើយពូជនឹងអត់ដាំសុខតទៅមុខទៀតទេយើងកើតជាមនុស្សតែប៉ុណ្ណឹងចប់ហើយអស់បុណ្យយើងអស់ចំហាយហើយត្រឡប់ទៅនរកប្រែទៅឯរិឆានវិញទៅទុកឲ្យគេឡើងមកម្ដងអញ្ចឹងយើងមិនចង់អញ្ចឹងបានយើងខំធ្វើបុណ្យបន្តទៀត
ហើយបើសិនជាអ្នកពីមុនមកមិនបានធ្វើបុណ្យជាមួយយើងទេម្លេះយើងមកកើតជាមនុស្សម្លេះអ្នកខ្លះជើង4កតុយ1អ្នកខ្លះនៅក្នុងរੂកក្នុងប្រែតមិនទាន់ឡើងមកផងហើយយើងឡើងមកទាន់គ្នាមកប៉ុណ្ណឹងហ្នឹងពីមុនមកយើងធ្វើបុណ្យហើយកម្មាសត្វទេវិកច្ចតិយៈទីទាំងហើយណបណៃតតាយៈកម្មល្អនិងកម្មអាក្រក់វាចាត់ចែងវាបែងចែកសត្វខ្ញុំពពុទ្ធលោកសំដែងដោះស្រាយនឹងអនំថាកម្មបែងចែកសត្វហ្នឹងណាពីព្រោះថាអ្នកដែលត្រូវវិនាសអ្នកដែលត្រូវចម្រើនអ្នកដែលត្រូវស្លាប់អ្នកដែលត្រូវអាយុវែងអ្នកដែលត្រូវខ្លាយជាអ្នកមានជាអ្នកក្រខ្លាយជាអ្នកពិការពលាគឺកម្មអ្នកចាត់ចែងមកទាំងអស់យើងនឹងគ្រាន់តែជាតួដើរតួសំដែងដូចល្ខោននេះប៉ុន្តែខ្សែរឿងជាសរសេរទុកមកគឺអំពើបុណ្យអំពើបាបរបស់យើងសរសេរទុកពីដើមមកហើយយើងគ្រាន់តែសំដែងទេអញ្ចឹងបានគេថាថ្ងៃមួយនឹងអ្នកចិត្តកហបតីញោមឲ្យមកកម្មសំណាក់ព្រះអង្គអស់មួយខែគាត់ដាក់ប្រទេស500មកពីប្រទេសផ្សេងពីព្រោះនៅប្រទេសឥណ្ឌាពីដើមជាប្រទេសមួយដាច់ដោយឡែកនៅក៏ដោយខ្លួនចិត្តកហបតីដាក់ប្រទេស500ដឹកអីវ៉ាន់មកថ្វាយព្រះហើយក៏មកសំណាក់នៅកន្លែងព្រះនឹងមួយខែហើយឆ្ងាយដល់តាំងត្រឡប់ទៅវិញអ្នកស្រុកគេចូលចិត្តគាត់អាអីវ៉ាន់មក500ប្រទេសថ្វាយព្រះអស់ហើយស្រាប់តែត្រឡប់ទៅវិញអ្នកស្រុកខ្លះដាក់ខ្នោខ្លះដាក់ជែកខ្លះដាក់នេះដាក់នោះគិតទៅ500អាទិត្យពេញវិញដដែលដល់តបអាទិត្យចេញទៅព្រះអនុមឆ្ងល់រួចអង្កលមកពេញទៅវិញពេញអាដែរទៅថ្វាយអង្គមព្រះសួរព្រះអង្គចិត្តកហបតីមកកាន់សំណាក់ព្រះអង្គអស់មួយខែត្រឹមហើយទៅវិញអីបានថ្វាយព្រះអង្គអស់ហើយឥឡូវគេបូជាគាត់ពេញអាទិត្យទាំង500វិញហើយឆ្ងល់បន្តិចព្រះអង្គបើគាត់មកកាន់សំណាក់ព្រះអង្គគេបូជាអញ្ចឹងចុះបើគាត់ទៅប្រទេសដតីស្រុកដតីវិញយ៉ាងម៉េចដែរព្រះអង្គគេបូជាអញ្ចឹងដែរអត់ទេបានព្រះអង្គថាសទ្ធោសីលានសម្បន្នោយសោភុគៈសមាបិតោយ៉ាងប្រទេសង្ឃិតិតតថាតថេវពុជីតោថាមលិលានន្តមនុស្សអ្នកដែលមានសទ្ធានិងមានសិលគឺមានពូជបុណ្យនៅក្នុងខ្លួនមិនថាតែមកកាន់សំណាក់តថាគតនេះទេទៅប្រទេសណាក៏ដោយទៅនៅស្រុកណាក៏ដោយចេះតែរស់ចេះតែមានចេះតែបានគេស្រឡាញ់គេចូលចិត្តគេបូជាគ្រប់តែកន្លែងហ្នឹងដោយសារគេមានផលពូជផលបុណ្យសទ្ធាគេនៅខ្លួនមានសិលមានសទ្ធាគឺមានបុណ្យគេនៅខ្លួនគេគប់រកប្រទេសណាស្រុកណាក៏គេមិនក្រដែរនៅតែគេរស់គេរៀនគេស្រឡាញ់ចូលចិត្តគ្រប់តែកន្លែងអញ្ចឹងអានន្តកំឆ្ងល់នឹងឯអានិសង្ឃអ្នកមានសទ្ធាអានិសង្ឃអ្នកមានសិលមានបុណ្យនឹងខ្ញុំមិនឃើញទេទៅណាក៏គេសក់គេចម្រើនអញ្ចឹងឧបមាមកវិញដូចយើងអញ្ចឹងបើញោមនៅស្រុកខ្មែរក៏ញោមមិនតន់ស្លាប់ទៅណានៅតែរស់រៀនមានជីវិតគេឆ្លាញ់គេចូលចិត្តរកទទួលទានមានបានដល់តែញោមមកប្រទេសហ្នឹងក៏រកមានមុខរបរនៅនឹងរស់រៀនមានជីវិតសុខស្រួលនឹងគេហើយនេះបើសិនជាញោមមិននៅប្រទេសហ្នឹងទេញោមចេញទៅនៅប្រទេសផ្សេងក៏នៅតែមានអ្នកផ្សេងឯណោះគេឆ្លាញ់រាប់អានយើងទៅទៅរស់ឯណោះទៀតនឹងហើយអានិសង្ឃអ្នកមានបុណ្យធ្វើពីមុនមកហើយបើសិនជាអ្នកអត់បន់កម្មវាត្រូវចាត់ចែងឲ្យស្លាប់វាស្លាប់ទៅទាំងវងអញ្ចឹងដូចរឿងតបពីឌូដភៈនោះប្រគុណម្ចាស់តបនៅដេកយាមផ្លូវយោមកពីដើមមានតប2ក្រមហើយអាតបមួយក្រមនោះគ្នាមានកម្មពៀនឹងត្រូវអាយុខ្លីតបមួយក្រមទៀតត្រូវមានកម្មពៀអាយុវែងអង្កាលអ្នកដែលមានកម្មពៀអាយុវែងនឹងវាត្រូវដេកយាមនៅក្នុងបាតបឹងបាតនៅបាតស្ទឹងព្រោះស្ទឹងនឹងទឹកវាញៀចទៅអស់ទៅវារីងប៉ុន្តែយុគហ្នឹងទឹកចំនួនចៃដុនដូចយើងហៅចំនួនសូណាមីអញ្ចឹងណាហើយអាពួកអ្នកត្រូវអាយុវែងហ្នឹងវាមានតួនាទីមកត្រូវដេកនៅអាមាត់ទន្លេហ្នឹងទៅតាមមាត់ទន្លេហ្នឹងដល់ពេលយុគកដាលអាត្រៀតអាពួកមកខាងទៀតនោះគេមកតវ៉ាគេសុំមកដេកនៅហ្នឹងម្ដងទុកឲ្យពួកហ្នឹងឡើងទៅលើតាមពិតឈាមស្រែកស្បែកហៅពួកហ្នឹងពួកអ្នកនៅក្រមហ្នឹងមកកងពលហ្នឹងឡើងទៅដេកកន្លែងទួលខ្ពស់ទៅឲ្យអ្នកខ្ពស់ចុះមកដេកទៅហ្នឹង
ដល់តែយប់ឡើងទឹកចំនួនដូចសូនាមីយ៉ាងមកលិចស្លាប់ទាំងអស់គ្នានឹងទៅអានឹងមកពីហេតុអីពីណាអ្នកចាត់ចែងខ្លួនឯងនៅដេកកន្លែងស្រួលហើយដើរមករកកន្លែងស្លាប់ដោយខ្លួនឯងគឺកម្មវិចាត់ចែងរីឯអ្នកដែលមិនទាន់ត្រូវស្លាប់ហ្នឹងបានកម្មហ្នឹងគេឲ្យមនុស្សហ្នឹងឯងត្រូវនៅរស់តទៀតអើញោមមើលឃើញដែរអញ្ចឹងអ្នកបនថែអាសាមនុស្សអញ្ចឹងញោមមើលគាត់ធ្វើការនៅប្រទេសអាមេរិកហើយប្រហែលឆ្នាំមុនញោមឮតំណឹងថាមានយន្តហោះបុកមន្ទីរប៉ង់ដកូនមន្ទីរបញ្ចកោតណាសេតវិមានណាគ្មានខ្មែរយើងម្នាក់ធ្វើការនៅក្នុងហើយគាត់តែងតែទំនុកបំរុងបនអញ្ចឹងទោះបីអ្នកនៅជុំវិញគាត់គេមិនជឿវាជារឿងវប្បធម៌របស់គេគាត់គិតអញ្ចឹងគេមិនជឿជារឿងរបស់គេគេវប្បធម៌គេផ្សេងអ្នកខ្មែរដូចគ្នាគេបង្អាប់គេបង្អោនគាត់អត់មិនគាត់មិនខ្វល់គាត់គិតតែធ្វើបន់គាត់រលុយបានមកមកស្រុកខ្មែរផ្ញើជូនចាស់ទុំអ្នកកំសត់អ្នកកំព្រាកសាងវត្តវាសាលារៀនស្ពានថ្នល់ហើយគាត់ត្រឡប់ទៅវិញជូនកាលគាត់គេតែផ្ញើមកជួយចាស់ទុំផ្ញើមកជូនទៀនផ្ញើមកធ្វើបន់ដល់ពេលថ្ងៃអាគេបុកយន្តហោះហ្នឹងមុនថ្ងៃហ្នឹងមិនដឹងគាត់អត់មិនញុំគាត់អត់សុខនៅអត់កើតគាត់ចង់មកស្រុកខ្មែរគាត់ចង់មកមែនតែនស្រាប់តែសុំច្បាប់គេទិញសបុត្រមកស្រុកខ្មែរបានមកដល់ជួបអាត្មាជួបអីហ្នឹងមិនទាន់នឹងបានប្រមាណផងយំមកត្រឡប់ទៅវិញអីនោះគេបុកខ្ទេចបាត់បុកចុះមកកន្លែងគាត់ធ្វើការហ្នឹងបើមិនយីគាត់នៅស្លាប់បាត់បញ្ហាដូចគេដឹងពីជីវិតគាត់គេបជិះមកសិនញោមមើលតំណឹងឯនេះបនខែអាសាជីវិតមនុស្សអញ្ចឹងបានជាយើងចេះទៅរស់រៀនមានជីវិតមកហ្នឹងអញ្ចឹងជនជាតិចិនម្នាក់គាត់រស់ស៊ីចិញ្ចឹមម៉ែចិញ្ចឹមឪទំនុកបំរុងម៉ែឪណាស់ដល់ពេលថ្ងៃមួយហ្នឹងគាត់អង្គុយត្រេះអាក្របឃ្លីលេងក្រុមអាពីខ្ពស់ប្រមាណជាន់ហ្នឹងគាត់អង្គុយត្រេះលេងស្រាប់តែក្របឃ្លីហ្នឹងវាធ្លាក់ពីដៃគាត់រមៀលរត់ថ្មងរត់ចេញមកក្រៅគាត់ខំដេញចាប់តាមក្របឃ្លីហ្នឹងមិនព្រមឈប់សោះរត់ដេញដល់ផុតផុតអាគារហ្នឹងទៅអាគារបាក់មកស្រឹបទាំងអស់ហាក់ដូចក្របឃ្លីហ្នឹងនាំគាត់ឲ្យរស់អញ្ចឹងខ្ញុំមើលតែនេះហើយយើងអត់ដឹងថាម៉េចក៏គាត់នៅរស់រៀនមានជីវិតដោយគ្រាប់ឃ្លីនាំតាមពិតមកពីគាត់ខំធ្វើបន់ធ្វើទៀនទេវតាមើលឃើញម្ល៉េះហើយគេថាមនុស្សនឹងមិនទាន់ឲ្យស្លាប់គេត្រូវថែអាសាទុកអញ្ចឹងបានអាយុវែងបន់នឹងវាថែរក្សាជីវិតមនុស្សថែរក្សាយើងនឹងអញ្ចឹងញោមញាតិពុទ្ធបរិស័ទទាំងឡាយហើយមានជំនាន់យើងធ្វើទាហានណាមានមនុស្សដែលត្រូវអាយុវែងអាយុខ្លីនឹងមានដែរអ្នកមួយក្រុមនឹងគាត់មានកម្មពីមុនមកគាត់ត្រូវអាយុខ្លីហើយសមនឹងមិនបានធ្វើបន់ធ្វើទៀនហើយអ្នកមកក្រុមទៀតហ្នឹងគាត់ត្រូវមានអាយុវែងដើរជាមួយគ្នាហើយស្រាប់តែសមតិកេះអុចបរិយញោមសមតិកេះអុចបរិយទៅយកតិកេះហ្នឹងមកអុចស្រាប់តែចាប់តិកេះហ្នឹងមកអុចធ្លាក់ទៅដល់ក្នុងស្មៅហ្នឹងធ្លាក់កដុកហើយរមមិនខ្ចីឃើញរត់ឃើញសោះហើយអ្នកដែលគ្នាមិនត្រូវស្លាប់ហ្នឹងគ្នាប្របាក់ចាំគ្នាសុំទៅមុន3 4អ្នកហ្នឹងទៅមុនទៅអ្នកដែលទៅមុនទៅជន់មានស្លាប់3 4អ្នកហ្នឹងបាននេះរត់ឯកេះឃើញវិញហើយនៅតំណឹងសុំមិញរត់ឃើញដល់ឯណោះគេស្លាប់ហើយបានរត់ឃើញវិញអាហ្នឹងមកពីគេបេះមនុស្សគេដឹងថាមនុស្សនេះគ្នាមានកម្មពៀត្រូវស្លាប់មនុស្សនេះមិនទាន់ស្លាប់គេខាត់ទុកអញ្ចឹងយើងអត់ដឹងឯតាមពិតជីវិតយើងរស់រៀងមានរាល់ថ្ងៃដោយសារបុណ្យថែរក្សាហើយបើសិនជាមានបាបមានកម្មពៀហើយនោះញោមមកដូចយាយម្នាក់នៅភ្នំពេញតាមមុនអញ្ចឹងគេនិយាយថាយាយហ្នឹងគាត់ត្រូវគ្រោះថ្នាក់ចរាចរណ៍មកលហើយថ្ងៃហ្នឹងគាត់អត់ហ៊ានចេញក្រៅទេគាត់នៅដេកក្នុងផ្ទះអត់ហ៊ានចេញស្រាប់តែឡានដាច់ជាកោតញោមមកបុកទម្លាយជាងមកកិនគាត់ក្នុងផ្ទះនឹងស្លាប់ទៅបានថាណែ
ជីវិតវាត្រូវស្លាប់កិច្ចមិនផុតអញ្ចឹងហើយជីវិតដែលត្រូវស្លាប់ដោយសារកម្មពៀបានជាយើងនឹងធ្វើបុណ្យនឹងយើងសូត្រយ៉ាងកញ្ញអ៊ីមនីយាទេវតាសពបែបយ៉ាងយើងឧទ្ទិសបុណ្យកុសលទៅឲ្យសត្វទាំងអស់ដែលចងពៀជាមួយយើងកុំឲ្យមានពៀសូមឲ្យគេយកបុណ្យចុះសូមឲ្យយើងរស់រៀនមានជីវិតសុខសាន្តសប្បាយទាំងអស់គ្នាអញ្ចឹងញោមបានយល់ធម៌ឲ្យអ្នកថែរក្សាយើងបុណ្យឲ្យអំពើល្អឲ្យដែលថែរក្សាយើងឲ្យរស់រៀនមានជីវិតបានដល់ថ្ងៃហ្នឹងបើកុំមានបុណ្យថែរក្សាកុំបានញោមញាតិរស់ដល់ថ្ងៃហ្នឹងដែរហើយកុំបានជួបមុខគ្នាដែរអញ្ចឹងណាញោមណាស្ដាប់យល់បានទេញោមមើលបានហើយសូមនិមន្តជ្រាបសាធុសាធុសាធុចម្លើយដល់ពិរោះកបក្បាយបញ្ជាអត្តន័យនៃបុណ្យដែលជួយដល់មនុស្សសត្វទាំងឡាយក្នុងលោកនេះឲ្យបានសុខចម្រើនឲ្យបានអាយុវែងសុខកដុមរមនាអាស្រ័យដោយបុណ្យនឹងឯងជាកម្លាំងនៃការត្រោតទ្រង់ទៅជាការពិតបានព្រះអង្គសម្ដែងថ្លែងទុកមកថាអ្វីអ្វីដែលកើតឡើងក្នុងលោកនេះមិនមែនជារឿងចៃដន្យទេការបានមកពីប្រទេសខ្មែររហូតមកដល់ប្រទេសអូស្ត្រាលីក្តីរបស់ញាតិញោមពុទ្ធបរិស័ទនេះក៏មិនមែនជារឿងចៃដន្យដែរវាកើតដោយហេតុពីរគឺពុពេកតបញ្ញតាបន្ទីអតីតៈមួយប្រយោគបច្ចុប្បន្នគឺសភាពនៃការទំនាក់ទំនងប្រស្រ័យគ្នារវាងពលរដ្ឋខ្មែរនិងពលរដ្ឋអូស្ត្រាលីឬក៏អង្គការសហប្រជាជាតិឬក៏កម្លាំងផ្សេងផ្សេងបានជួយជាដើមគឺហេតុពីរនឹងបានជាញាតិញោមពុទ្ធបរិស័ទអាចរស់រៀនមានជីវិតរហូតបានសុខដុមរមនាទាំងនៅទីនេះក្តីនៅសហរដ្ឋអាមេរិកក្តីនិងព្រះអង្គសម្ដែងពីបន្ទពីអតីតៈរួមសំជាមួយនឹងសកម្មភាពបច្ចុប្បន្នរបស់យើងជាការពិតដូចមាននៅក្នុងសម័យពុទ្ធកាលព្រះអង្គសម្ដែងពីរាមបាសករាមបាសកនឹងទៅរកជំនួយនៅឯនគរតន្តគិលនគរកើតនៅកាលកោឡាហលក្តៅក្រហាយលាយអស់មនគរប៉ុន្តែមុននៅលាយនឹងត្រូវពពួកទេវតាទាំងឡាយនាំឧបាសករាមបាសកនឹងបញ្ជិះចេញមកផុតពីនគរនឹងបាននគរនឹងលាយពេលនោះឯងភិក្ខុទាំងឡាយមានចម្ងល់សួរព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងធម្មនាភិក្ខុទាំងឡាយអ្នកទាំងឡាយកុំឆ្ងល់អីនឹងហើយអានិសង្ឃនៃកូនកត្តញ្ញូដែលដឹងគុណមេត្តាបិតាទៅទីណារមែងបាននៅសេចក្តីសុខសេចក្តីចម្រើនទឹកដោះម្ដាយថ្លៃណាញាតិញោមណាខ្មែរយើងច្រើនតែនិយមប្រើពាក្យនេះចឹងរមែងបាននៅសេចក្តីសុខសេចក្តីចម្រើនសុខដុមរមនាអាស្រ័យទៅដោយដែលយើងបានបំពេញបុណ្យជាបន្តបន្ទាប់ចឹងញាតិញោមបានយល់បានជ្រាបនៅក្នុងសេចក្តីនេះហើយចឹងពធទេសនាក៏ល្មមដល់ពេលវេលានឹងបញ្ចប់តែមុនបញ្ចប់ពធទេសនាខ្ញុំបកោណាថ្មាភិបក៏សូមប្រម៉ែប្រមូលនៅបញ្ញកោតាទាំងឡាយដែលកើតពីធម្មទានអមិសទានតកណានុពទានសពបែបយ៉ាងដែលញោមញាតិពុទ្ធបរិស័ទបានបំពេញនេះសូមបណ្ឌកតានេះឧទ្ទិសដល់បព្វការីជនមេត្តាបិតាមាកងរបស់ញោមញាតិដែលកើដែលលះលោកនេះទៅកាន់លោកកមុកនោះក៏សូមបានរួចចាអំពីសេចក្តីទុកទាំងឡាយទាំងពងដោយចំណែកបណ្ឌម្យ៉ាងទៀតបណ្ឌដែលយើងបានបំពេញក្នុងឱកាសវេលាថ្លៃថ្លានេះសូមបានជាកម្លាំងដល់ប្រប័យមហិមាអោបស្តបត្រត្រង់ជីវិតប្រចាំថ្ងៃរបស់ញោមញាតិសូមឲ្យបានសុខដុមរមនារកហូបទទួលទានមានបាន
រកបកប្រកបអ្វីឲ្យបានសមតាមបំណងប្រាថ្នាក៏បីคลายជាបការៈដតីនឹងទទួលពុទ្ធពរទាំងឡាយ4សម្បត្តិទាំងឡាយ3កំបីคลายជាបការៈដតីឡាយអយ៉ាងធម្មទេសនានិទ្ធិតាបធរទេសនាដែលខ្ញុំបកោណាត្មាបានសំដែងថ្លែងមកអស់កាលវេលាប៉ុណ្ណេះក៏សន្មតទៅចប់តាមពេលវេលាប៉ុណ្ណេះឯងអេវ៉ាំង
ន់ខ្ញុំទាំងគូកំប្រណំលើកឡើងបង្គំគំកែវបៃព្រះគុណព្រះធម៌ព្រះសង្ឃថ្លៃសូមលាណែសេរីអើយដូនប្រាថ្នាខ្ញុំសូមខមាទោសទាំងឡាយក្រែងឆ្គងដោយកាយនិងវាចាមានក្រូនក្រៀនសន្ថាណាដោយមានម៉ែវិចាក្រោយលិញហងសូមអនុមោទនាមនុស្សដែលត្រូវអាយុវែងអាយុខ្លីនឹងមានដែរអ្នកមួយក្រុមហ្នឹងគាត់មានកម្មពៀពីមុនមកគាត់ត្រូវអាយុខ្លីហើយសុំនឹងមិនបានធ្វើបន់ធ្វើទៀនហើយអ្នកមួយក្រុមទៀតហ្នឹងគាត់ត្រូវមានអាយុវែងដើរជាមួយគ្នាហើយស្រាប់តែសុំតែកេះអុចបរិយញុំសុំតែកេះអុចបរិយទៅយកតែកេះនឹងមកអុចស្រាប់តែចាប់តែកេះនឹងមកអុចធ្លាក់ទៅដល់ក្នុងស្មៅនឹងធ្លាក់កដុកហើយរមមិនខ្ចីឃើញរត់ឃើញសោះហើយអ្នកដែលគ្នាមិនត្រូវស្លាប់នឹងគ្នាប្របាក់ចាំគ្នាសុំទៅមុន3 4អ្នកនឹងទៅមុនទៅអ្នកដែលទៅមុនទៅជន់មានស្លាប់3 4អ្នកនឹងបាននេះរត់តែកេះឃើញវិញហើយនៅតែនឹងសុំមិញរត់ឃើញដល់ឯនោះគេស្លាប់ហើយបានរត់ឃើញវិញអានឹងមកពីគេបេះមនុស្សគេដឹងថាមនុស្សនេះគ្នាមានកម្មពៀត្រូវស្លាប់មនុស្សនេះមិនទាន់ស្លាប់គេខាត់ទុកអញ្ចឹងយើងអត់ដឹងឯតាមពិតជីវិតយើងរស់រៀនមានរាល់ថ្ងៃដោយសារបុណ្យថែរក្សាហើយបើសិនជាមានបាបមានកម្មពៀហើយនោះញោមមកដូចយាយម្នាក់នៅភ្នំពេញតាមមុនអញ្ចឹងគេនិយាយថាយាយហ្នឹងគាត់ត្រូវគ្រោះថ្នាក់ចរាចរណ៍មកលហើយថ្ងៃហ្នឹងគាត់អត់ហ៊ានចេញក្រៅគេគាត់នៅដេកក្នុងផ្ទះអត់ហ៊ានចេញស្រាប់តែឡានដាច់ជាកោតញោមមកបុកទម្លាយជាងមកកិនគាត់ក្នុងផ្ទះនឹងស្លាប់ទៅបានថាណែជីវិតវាត្រូវស្លាប់កិច្ចមិនផុតអញ្ចឹងហើយជីវិតដែលត្រូវស្លាប់ដោយសារកម្មពៀបានជាយើងនឹងធ្វើបុណ្យនឹងយើងសូត្រយ៉ាងកិញអិមនីយាទេវតាសពបែបយ៉ាងយើងឧទ្ទិសបុណ្យកុសលទៅឲ្យសត្វទាំងអស់ដែលចងពៀជាមួយយើងកុំឲ្យមានពៀសូមឲ្យគេយកបុណ្យចុះសូមឲ្យយើងរស់រៀនមានជីវិតសុខសាន្តសប្បាយទាំងអស់គ្នាអញ្ចឹងញោមបានយល់ធម៌ឲ្យធម៌ឲ្យអ្នកថែរក្សាយើងបុណ្យឲ្យអំពើល្អឲ្យដែលថែរក្សាយើងឲ្យរស់រៀនមានជីវិតបានដល់ថ្ងៃហ្នឹងបើកុំមានបុណ្យថែរក្សាកុំបានញោមទៀតរស់ដល់ថ្ងៃហ្នឹងដែរហើយបានជួបមុខគ្នាដែរអញ្ចឹងណាញោមណាស្ដាប់យល់បានទេញោមមើលបានហើយសូមនិមន្តជ្រាបសាធុសាធុសាធុចម្លើយដល់ពិរោះកបោះក្បាយបញ្ជាអត្តន័យនៃបុណ្យដែលជួយដល់មនុស្សសត្វទាំងឡាយក្នុងលោកនេះឲ្យបានសុខចម្រើនឲ្យបានអាយុវែងសុខកដុំរមនាអាស្រ័យដោយបុណ្យនឹងឯងជាកម្លាំងនៃការត្រោតត្រង់ទៅជាការបិទបានព្រះអង្គសម្ដែងថ្លែងទុកមកថាអ្វីអ្វីដែលកើតឡើងក្នុងលោកនេះមិនមែនជារឿងចៃដន្យទេការបានមកពីប្រទេសខ្មែររហូតមកដល់ប្រទេសអូស្ត្រាលីក្តីរបស់ញាតិញោមពុទ្ធបរិស័ទនេះក៏មិនមែនជារឿងចៃដន្យដែរវាកើតដោយហេតុពីរគឺពុពេកតៈបញ្ញតាបន្ទីអតីតៈមួយប្រយោគបច្ចុប្បន្នគឺសភាពនៃការទំនាក់តាក់ទងបស្រ័យគ្នារវាងពលរដ្ឋខ្មែរនិងពលរដ្ឋអូស្ត្រាលីឬក៏អង្គការសហប្រជាជាតិឬក៏កម្លាំងផ្សេងផ្សេងបានជួយជាដើមគឺហេតុពីរនឹងបានជាញាតិញោមពុទ្ធបរិស័ទអាចរស់រានមានជីវិតរហូតបានសុខដុមរមនា
ទាំងនៅទីនេះក្តីនៅសហរដ្ឋអាមេរិកក្តីនិងព្រះអង្គសម្ដែងពីបន្ទីអតីតៈរួមសំជាមួយនឹងសកម្មភាពបច្ចុប្បន្នរបស់យើងជាការពិតដូចមាននៅក្នុងសម័យពុទ្ធកាលព្រះអង្គសម្ដែងពីរាមបាសកនឹងទៅរកជំនួយនៅឯនគរតន្ត្រកេនគរកើតនៅកាលកោឡាហលក្តៅកហាយលាយអស់មនគរប៉ុន្តែមុននៅលាយនឹងត្រូវពពួកទេវតាទាំងឡាយនាំឧបាសករាមបាសកនឹងបញ្ជិះចេញមកផុតពីនគរនឹងបាននគរនឹងលាយពេលនោះឯងភិក្ខុទាំងឡាយមានចម្ងល់សួរព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងធម្មនាភិក្ខុទាំងឡាយអ្នកទាំងឡាយកុំឆ្ងល់អីនឹងហើយអានិសង្ឃនៃកូនកត្តញ្ញូដែលដឹងគុណមេត្តាបិតាទៅទីណារមែងបាននៅសេចក្តីសុខសេចក្តីចម្រើនទឹកដោះម្ដាយថ្លៃណាញាតិយមណាខ្មែរយើងច្រើនតែនិយមប្រើពាក្យនេះចឹងរមែងបាននៅសេចក្តីសុខសេចក្តីចម្រើនសុខដុំរមនាអាស្រ័យទៅដោយដែលយើងបានបំពេញបុណ្យជាបន្តបន្ទាប់ចឹងញាតិញោមបានយល់បានជ្រាបនៅក្នុងសេចក្តីនេះហើយចឹងពធទេសនាក៏ល្មមដល់ពេលវេលានឹងបញ្ចប់តែមុនបញ្ចប់ពធទេសនាខ្ញុំបកោណាថ្មាភិបក៏សូមប្រម៉ែប្រមូលនៅបញ្ញកោតាទាំងឡាយដែលកើតអំពីធម្មទានអមិសទានតកណានុពទានសពបែបយ៉ាងដែលញោមញាតិពុទ្ធបរិស័ទបានបំពេញនេះសូមបញ្កតានេះឧទ្ទិសដល់បពការីជនមេត្តាបិតាមាកងរបស់ញោមញាតិដែលកើដែលលះលោកនេះទៅកាន់លោកកមុកនោះក៏សូមបានរួចចាអំពីសេចក្តីទុក្ខទាំងឡាយទំពងដោយចំណែកបញ្ម្យ៉ាងទៀតបញ្ញដែលយើងបានបំពេញក្នុងឱកាសវេលាថ្លៃថ្លានេះសូមបានជាកម្លាំងដល់ប្របីមហិមាអោបស្តបត្រត្រង់ជីវិតប្រចាំថ្ងៃរបស់ញោមញាតិសូមឲ្យបានសុខដុមរមនារកហូបទទួលទានមានបានរកបកបកបអ្វីឲ្យបានសំតាមបំណងប្រាថ្នាកុំបីខ្លាយជាបការៈដតីនឹងទទួលពុទ្ធពរទាំងឡាយ4សម្បត្តិទាំងឡាយ3កុំបីខ្លាយជាបការៈដតីឡាយអយ៉ាងធម្មទេសនានិទ្ធិតាបធរទេសនាដែលខ្ញុំបកោណាថ្មាបានតំដែងថ្លែងមកអស់កាវលៀបប៉ុណ្ណេះក៏សន្មតទៅចប់តាមពេលវេលាប៉ុណ្ណេះឯងអេវ៉ាំងอ๋อ
សូមមានអើយសេរីអើយដូនប្រាថ្នាខ្ញុំសូមខមាទោសទាំងឡាយក្រែងឆ្គងដោយកាយឬវាចាចិត្តមានក្រូនក្រៀនសិនថាណាដោយមានណាណាញាតិញោមណាខ្មែរយើងច្រើនតែនិយមប្រើពាក្យនេះចឹងរំលែងបាននៅសេចក្តីសុខសេចក្តីចម្រើនសុខដុមរមនាអាស្រ័យទៅដោយដែលយើងបានបំពេញបុណ្យជាបន្តបន្តចឹងញាតិញោមបានយល់បានជ្រាបនៅក្នុងសេចក្តីនេះហើយចឹងពធទេសនាក៏ល្មមដល់ពេលវេលានឹងបញ្ចប់តែមុនបញ្ចប់ពធទេសនាខ្ញុំបកោណាអាត្មាភាពក៏សូមប្រម៉ែប្រមូលនៅបញ្ញកោតាទាំងឡាយដែលកើតពីធម្មទានអមិសទានតកណានុបទានសពបែបយ៉ាងដែលញោមញាតពុទ្ធបរិស័ទបានបំពេញនេះសូមបណ្ឌកោតានេះឧទ្ទិសដល់បពការីជនមេត្តាបិតាមាកងរបស់ញោមញាតដែលកើតដែលលះលោកនេះទៅកាន់លោកកមុកនោះក៏សូមបានរួចចាអំពីសេចក្តីទុកទាំងឡាយទាំងពងដោយចំណែកបណ្ឌម្យ៉ាងទៀតបណ្ឌដែលយើងបានបំពេញក្នុងឱកាសវេលាថ្លៃថ្លានេះសូមបានជាកម្លាំងដល់ប្រពៃមហិមាអោបស្តបត្រត្រង់ជីវិតប្រចាំថ្ងៃរបស់ញោមញាតសូមឲ្យបានសុខដុមរមនារកហូបទទួលទានមានបានរកប្រកបកបអ្វីឲ្យបានសំតាមបំណងប្រាថ្នាកុំបីខ្លាចជាបការៈដតីនឹងទទួលពុទ្ធពរទាំងឡាយ4សម្បត្តិទាំងឡាយ3កំបីខ្លាយជាបការៈដតីឡាយអយ៉ាងធម្មទេសនានិទ្ធិតាបធរទេសនាដែលខ្ញុំបកោណាអាត្មាបានតម្ដែងថ្លែងមកអស់កាវលៀបប៉ណ្ណេះក៏សន្មតទៅចប់តាមពេលវេលាប៉ណ្ណេះឯងអេវ៉ាំងI'm not a man.
ំទាំងគូគំប្រណំលើកឡើងបង្គំគំតែវបៃព្រះគុណព្រះធម៌ព្រះសង្ឃថ្លៃសូមលាណាសូមខមាទោសទាំងឡាយប្រែងឆ្គងដោយកាយនិងវាចាចិត្តមានក្រូនក្រៀនសន្ឋានណាដោយមានលើកឡើងបង្គំគ
យមានម៉ៃវាចាក្រោយលਿੰងហោសូមអនុមោទនាញាក់ចែកចេញដោយក្រីគ្មានវិបត្តិពីរងចា
ិត្តមានក្រូនក្រៀនសន្ឋានាដោយមានឡើយវិចារក្រោយលិញហោសូមអនុមោទនាតែឆ្កងដោយដៃនឹងវិចារចិត្តមានក្រូនក្រៀនសន្ឋានាដោយមានឡើយអ្នកត្រូវលិញហោសូមអនុមោទនា